ការប្រំពោរដើម្បីអន្តរជាតិចុងក្រោយចក្រភពអង់គ្លេសអំពីពលនីយឲ្យមានប័ណ្ណឈប់បាញ់ដែលមានរយៈពេលយូរនៅក្នុងសង្រ្គាមរបស់អ៊ីស្រាអែលនៅតំបន់កាហ្សាមេដឹកនាំគណៈកម្មការងាររបស់ចក្រភពអង់គ្លេសលោក Kie Stammer បាននិយាយថាប័ណ្ណឈប់បាញ់ដែលមានរយៈពេលត្រូវតែកាត់ឡានឥឡូវនេះរវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់នៅកាហ្សា ការអត្ថាធិប្បាយរបស់មេដឹកនាំបកប្រឆាំងនៅក្នុងសន្និសីទគណៈបកការងារ Scotland នៅទីក្រុង Glasgow បានធ្វើឡើងកាលពីថ្ងៃអាទិត្យគណៈដែលគាត់ប្រជុំមុខនិងសម្ពីតជាថ្មីដើម្បីគ្រប់គ្រងប័ណ្ណឈប់បាញ់ជាបន្ត។ក្នុងចំនួនដែលមានសំឡัพท์ជំនួយជនជាតិប៉ាឡេស៊ីនប្រហែលជា29000នាក់លោក Starmer ពីមុនបានបដិសេធមិនគ្រប់គ្រង ការអំពាវនាវឲ្យមានប័ណ្ណឈប់បាញ់ភ្លាមភ្លាមដោយនិយាយថាគាត់ចង់បានការបញ្ចប់ប្រកបដោយนิរន្តរភាពចំពោះជំនួសបញ្ហានេះបានបណ្ដាលឲ្យការឲ្យមានការបែកបាក់នៅក្នុងកណៈបកការងារដោយសមាជិកសភាចិត្តមួយភាគ3របស់ខ្លួនបានចម្ទាស់នឹងលោកសាមឺកាលពីឆ្នាំមុនដើម្បីគ្រប់គ្រងការអំពាវនាវឲ្យមានប័ណ្ណឈប់បាញ់ជាបន្តការពាវ កងទ័ពប្រហាររបស់អ៊ីស្រាអែលលើតំបន់កាហ្សាបានសម្ຫຼັບជនជាតិប៉ាឡេស្ទីនយ៉ាងតិចគឺ28985នាក់និងរបួស68883នាក់ចាប់តាំងពីថ្ងៃទី7ខែតុលាមកនេះបយងតាមក្រសួងសុខាភិបាលនៅកាហ្សាបន្ថែមពីនេះមនុស្សរាប់ពាន់នាក់ទៀតកំពុងបាត់ខ្លួនដែលសន្និបាតថាកប់នៅក្រោមគំនរម៉ាក់បៃ បងប្អូនប្រិយមិត្តកញ្ញាប្រិមត្តទរទស្សនកិច្ចជនជាទីគោរពនិងជាទីមេត្រីសម្រាប់ពលរដ្ឋមេជាតិនិងអន្តរជាតិនៅក្នុងកម្មវិធីពលរដ្ឋអាស៊ីអគ្នេយ៍ជុំនេះបានដល់ទីបញ្ចប់ខ្ញុំបាទសូមគោរពអរគុណដល់បងប្អូនដែលបានតាមដានទស្សនាតាំងពីដដើមរហូតដល់បញ្ចប់នៅក្នុងគណៈនេះខ្ញុំបាទរួមជាមួយនឹងក្រុមការងារសូមអរគុណនិងសូមគោរពលា